ហើយនេះនេះការផ្លោកកាត់យកធ្វើទឹកគ្រឿងមកបងប្អូននេះឥឡូវវារៀងថ្ងៃតិចហើយកាត់នេះ កាត់ ទឹកគ្រឿងយកនេះឯងនេះការផ្លោកបានច្រើនណាស់នេះស្អែកនឹងរីកទៀតណានេះឃើញប្រឡូកប្រឡូកទៀត បេះ ហើយ អឺនេះនេះនេះស្អែករីកនេះ នេះច្រើនតាអាហាហ្នឹងហើយប៉ុន្តែវាទូចអស់រលីងទៅនេះកាត់តាមអាទូចហ្នឹងកាលមុនធំធំល្អណាបានច្រើននេះមើល កំទុយឲ្យដល់វមៀតទៅបាទទៅមិន ស្ដាយនេះបានមួយដៃធំហ្នឹងមួយផើងនេះហើយទៀត វាថ្ងៃងាយវាអត់សូវស្រស់ដែរវាចង់សាក ឡើង ពណ៌ ស្រស់វាសាកហើយវាខ្យល់ខ្លាំងណាពុកព្រឹកឡើងហ្នឹងល្អនេះមានបានថឹកទៀតហើយ ស្អែកស្អែកនេះចាំអឺ ប៉ុន្តែ ចាំ ការកផ្លោកវាទុកមិនបានយូរនេះនេះបងប្អូនការកផ្លោកនេះ នេះវាបេះ អូ ស្អែ ខេ កនេះណាចេះបេះស្លមជូរម្ដង អាហា ស្លមជូរ អូខេហ្នឹងហើយអរគុណច្រើនអរគុណច្រើនតន់បិទទេអេអូខេហ្នឹង ពី ហើយ ចេកទឿចេកទឿបេះកូនមកកាលមុន ចោ នៅ លចោលឡើងនេះគ្នា អេនេះដើមមកលវាយេតិចស្រួលហើយទៅលវានេះនេះបាននេះហ่ะមានក្តាប់មានអីខ្លះប៉ុន្តែហួសហើយប៉ុន្តែអានេះបែបចំតមហើយហើយទៅបែបនេះអូខេនឹងឲ្យសុខសប្បាយអរគ្នាជួបគ្នានេះសដែកសដែកមកពីប៉ូតរីកូឆ្ងាញ់នេះក្មួយឲ្យមកឥឡូវបានពូជដាំបានមិនថឹកតែមួយដល់ផ្លែញ៉ាំស្ងោរទាំងឆ្នាំង ថេត ធំថេត ចង់សាកពី3ត្រួយហ៎ អូទឹកគ្រឿងត្រូវហើយត្រឹមថេតនេះនេះនេះអានេះផ្កាវានេះ អើហា លីចែនោះក៏ប្រាប់ថាផ្កា កាត់ចឹងហ៎ កាត់កាត់ទៅកាត់ឲ្យកុំឲ្យពុះពេក អើហា ធំថេតនេះតែឆ្នាំទេតែតែថាត្រូវឆ្នាំទៅ ល្បាយនំបញ្ចុកហ៎បងប្អូនណាហើយឲ្យយកទៅញ៉ាំទឹកគ្រឿងសាកមើលមើល ចាអីធ្លាប់ទៅចាក់ទៅញ៉ាំក៏មិនចាំតែនឹងចុក ចឹងអូយធំក្លិនឃ្លាននំបញ្ចុកហ្នឹងនេះ ត្រឡប់ត្រឡប់ក៏មកមកមកនោះវាទេដូចនេះហើយទាំងហើយតិច វា តិច ត្រូវមាន ទៀតបានមាន ក្តាប់ហើយណា នោះដល់តិចទៀត អូ ក៏ប៉ុន្តែចង់ដឹងភ្លេចខែបាត់ហើយគូបាត់ហើយក៏មិនដឹង វាវាឡើងណាមហ្នឹង មើលលឹកមូដងខ្ជិលដកវាទុកក្នុងនោះដីតនេឲ្យវាទៅជន់ជ្រួយមិនដឹងតែ